តែមានរូបសម្រាប់ស្រស់សោភាននោះទេក៏ប៉ុន្តែតារាសម្ដែងនិងតារាចម្រៀងកញ្ញាឌីសូនីតាក៏មានសម្លេងពីរោះផងដែរដែលអាចទាក់ទាញចិត្តអ្នកទស្សនាក៏ដូចជាអ្នកគាំទ្រឲ្យឆ្លក់វង្វេងទៀតផងជាក់ស្ដែងកញ្ញាបានយកបទចម្រៀងមួយបទដែលមានចំណងជើងថាសុខសប្បាយទេមកធ្វើការបកស្រាយជាភាសាខ្មែរនិងភាសាចិនដែលបទចម្រៀងមួយបទនេះបានទាក់ទាញអ្នកទស្សនារហូតដល់ជិត 10,000 នាក់太高，没有把你照顾好，骄傲是脆弱的腕表。តារាស្រីរូបនេះបានឲ្យដឹងតាមបណ្ដាញសង្គមដោយរៀបរាប់ថាអត្តន័យនៅក្នុងបទចម្រៀងមួយបទនេះអាចធ្វើឲ្យអ្នកដែលបានស្ដាប់ហើយនិងអ្នកដែលធ្លាប់ឆ្លងកាត់រឿងនេះស្រក់ទឹកភ្នែកបានដោយមិនដឹងខ្លួនក្នុងនោះគេក៏សង្កេតឃើញមានអ្នកគាំទ្រជាច្រើនបានធ្វើការខមមិនដោយសរសេរថាបទចម្រៀងមួយបទនេះពិតជាពីរោះនៅពេលដែលយកមកច្រៀងសារជាថ្មីនិងច្រៀងជាភាសាចិនផងនោះគួរបញ្ជាក់ថាស្នាដៃបទចម្រៀងជាច្រើនរបស់តារាស្រីសម្បល់ស្រអែមរូបនេះមានដូចជាបទកំហុសសន្យា inbox ចង់បានប្រូជំងឺបែកស្នេហ៍ប្រុសសាវ៉ាវិលវិញបងជាដើមពីយើងលេខជាវង